សោះ1 2 3 4 5 6 6 7 7បាទភឿយីឡើងមកវិញបាយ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 បាទបង្ហាញអំពីជំហររបស់ខ្លួនបកទៅសងចាប់ទៅហើយចាប់ទៅហើយមួយមួយពីរពីរបីបីបួនបួនប្រាំប្រាំប្រាំមួយប្រាំពីរពីរប្រាំបីប្រាំបីងើបឡើងមកវិញប្រាំបួនដប់ប្រាំបួនដប់ទៅហើយបាទទូពីរចៅក្រុមទាំង5រូបបន្ថែមទៀតបាទដើម្បីឲ្យទៅគណៈកម្មការបាទធ្វើការប្រកាសលទ្ធផលបាទសម្រាប់ការប្រកួតគូពិសេសទី1នេះ